សួស្តីពុកម៉ែបងប្អូននៅក្នុងបណ្ដាញ YouTube ទាំងអស់បាទថ្ងៃនេះយើងមករៀនដំឡើងទ្រុងសុបនិមិត្តដាក់ទ្រុងស្ពែមណាបងប្អូនទ្រុងដែកបាទនេះខ្ញុំបានដំឡើងហើយហើយអានេះយកមកដបងដំឡើងខុសបាទដំឡើងខុសហើយអានេះដំឡើងត្រូវវិញបាទដំឡើងត្រូវវាជាមានប្រឡោះនេះបាទឡើយនេះមានប្រឡោះហូមកបានបាទខាងនោះហូមកបានទេវតៈនឹងយើងជាងកន្លងខុសមួយហើយបាទអញ្ចឹងយើងខាតក្របក្របដែរកັບនឹងយើងខាតក្របអញ្ចឹងនេះគឺត្រឹមត្រូវណាបងប្អូនតម្លើងតាមនេះទៅអត់ចេះខុសទេគឺត្រូវតែមកបាទនេះខាងលើផ្នែកខាងលើអឺក្បួនដាក់ដែកនេះអានឹងការរៀបត្រូវខុសគឺស្ថិតនៅលើដៃបិឈរនេះអញ្ចឹងយើងដាក់ដៃបិឈរត្រូវត្រូវហើយអញ្ចឹងអាដៃបិឈរនោះយើងដាក់របៀបនេះអាយយអាយយបាទដាក់របៀបនេះបាទដាក់បិឈរចេះបាទដល់ពេលយើងរៀបហើយវារៀងអញ្ចឹងហើយយើងបតាតវាមកវិញមកពងវាហូរមកហើយពេលវាពងវាចាប់ផ្ដើមហូរមកបាទដាក់បិឈរចេះបាទអ្នកចេះមកឃើញតិចបាទអូនេះបាទដាក់ឈរចឹងបាទបាទហើយនេះត្រង់នេះមកមួយម៉ែត្រពីទឹកបាទអាយពងមនបាទនេះអ្នកតឡើងបាទនេះមើលហើយអ្នកតឡើងបាទបាទនេះអ្នកតឡើងនេះយើងដាក់មកបញ្ឈរចុះតិចមកក៏វាស្មើគ្នាមកវាហូរទៅឯងវូអឺខាងលើយើងមានកន្លែងដាក់ទៅយោនេះដាក់ទៅយោបាទជួរនេះយើងដាក់ទៅយោទឹកបាទយើងគឺរៀបឲ្យមកគឺត្រឹមត្រូវរបស់គេក្បួនខ្នាតរបស់គេអញ្ចឹងយើងតម្លើងឲ្យត្រូវទៅគឺស្អាតតែម្ដងទៅតម្លើងពោមកហូរមកវូរមៀលមកផ្លាប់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 បាទអញ្ចឹងនាទីដែលខ្ញុំអឺប្រាប់ពីរបៀបរៀបត្រង់គឺមានដំណឹងបាទយើងសូមអរគុណសូមកុំភ្លេច Subscribe និងចុចរូបកណ្ដឹងឲ្យរូបខ្ញុំបានដើម្បីមកកម្លាំងចិត្តធ្វើវីដេអូជូនអស់លោកអ្នកនាងកញ្ញាមើលបន្តទៀតបាទសូមអរគុណ